ស្រែមែនបង បាទសួស្តីបងប្អូននេះជាសកម្មភាពរបស់ខ្ញុំទៅកាប់ជាបងនេះគឺផ្លូវយើងទៅកាប់ជាអូវិញឆ្ងាយណាស់ផ្លូវនេះមើលទៅផ្លូវក៏ដឹងទៅវាស្រែដែរបងប្អូននេះយើងដល់កាយយើងបត់ឆ្ងាយណាស់តែយើងជិះម៉ូតូដល់នេះនៅខាងលិចភូមិសប្បាយបងប្អូនទៅ ឆ្ងាយដែរបងប្អូនប្រហែលជា7 8គីឡូដីឥឡូវនេះយើងជិតទៅដល់កន្លែងកាប់ហើយឥឡូវនេះដល់ហើយដល់កន្លែងកាប់ហើយយើងក៏ឈប់ម៉ូតូដើម្បីដើរមេធីមវាចង្អោទៅហើយអស់បងប្អូននេះយើងទៅកាប់នោះគ្នាទៅពីដាក់ម៉ូតូហើយយើងដើរទៅដើរដើរប្រហែលជាកន្លះគីឡូដីដែរបានទៅដល់កន្លែងដាក់ អាតាជានេះវានៅតំបន់តូលតូលអស់មេធីមតាមផ្លូវទៅអូនេះឃើញឃើញរួនមួយនេះរួនស្អាតមានស្នាមវាចេញចូលហើយនេះអ្នកជំនាញខាងដាក់គេរៀបចំត្រឡក់ដាក់ហើយសកម្មភាពគាត់រៀបចំត្រឡក់ដាក់អូជំនាញរបស់គាត់ហើយខាងរោជានេះនោះសម្ភារៈមកកាផ្លេ តែមានបច្ចេកទេសដាក់មិនដាក់បានបងប្អូនបើអត់បច្ចេកទេសដាក់ដឹងខឹមតិចណាព្រោះអាសត្វជេនេះវាឆ្លាតណាស់តែយើងចេះបិទរួនកាក់មុខវាហើយត្រឡក់គឺយើងធ្វើឲ្យរត់ស្រួលតែយើងអត់ចេះដាក់ទេគឺអំបិលហើយនេះអ្នកជំនាញបងប្អូនហើយដាក់ហ្នឹងតែមានបច្ចេកទេសបងប្អូនមិនចេះតែដាក់ដាក់ឯណាអូនេះរួនទៀតបងប្អូនអូអត់សំណំឲ្យដកចេញដើររុំមើលទៀតណា អូងាប់អូនេះឃើញមួយទៀតបងប្អូនអឺរន់ជិះទៅតែលងលងមិនយើងដាក់តែរន់អត់ស្អាតយកដាក់ឯព្រោះជាអត់នៅក្នុងនោះទេហើយជាក៏អត់ចេញចូលដែរឥឡូវនេះយើងចាប់ដាក់ដាក់មួយទៀតហើយមើលសកម្មភាពដាក់ដឹងញាប់ញញអូខេដាក់រួចហើយយើងបន្តទៅរោរន់ទៀតនេះហើយខាងខ្ញុំដំបូងបងប្អូនរន់ជិះដំបូងមែនតើ ហើយនេះដាក់ហើយដាក់បានកែក្រាណាបងប្អូនដាក់ប្រហែលជា4 10ហើយកំដប់តាក់ហើយហើយយើងដាក់ដាក់តែរួនណាល្អល្អទេបើរួនអត់ល្អទេហើយយើងចាប់ផ្ដើមដើមមើលម្ដងកាត់ពេលវេលាអូនេះបងប្អូននេះខ្ញុំទៅរោប្រហែលជា2ម៉ោងទេបាននឹងចិត្តតិចជាមួយនេះធំចំណាប់ហើយនេះកំពុងដាក់ទីនៃបានមុនគេទាំងអស់នេះដាក់បានច្រើនទៀតដែរខ្ញុំនេះដោះនេះរួនខាងដោះលងលងមកដាក់ទៅបកែទេតែខាងដោះដាក់ទេនេះទេជំនាញគេដោះហើយនេះមានចែកទេសដោះបានហើយធំមួយដំបងសบายចិត្តហ្នឹងបងប្អូនមានឆ្កែកាយពីដាក់បានមួយគឺសบายមែនតើបងប្អូនទៅមកដាក់យូបានច្រើនបងប្អូននេះទី2តែទី2រៀងតូចតិចតូចធំយកទាំងអស់ហើយទៅបានខាន់គ្រឿងក្លែមល្ងាចនេះឯងអូខេនឹងបាន2ហើយអូនេះបានមួយទៀតហើយសម្បូរបងប្អូននៅខាងខ្ញុំសម្បូរមែនទែនតែនិយាយរួមមិនសូវមានអ្នករោផងហើយខ្ញុំតនីแล้วក៏ឆ្លៀតទៅរោរួនមិញធំអត់បាននេះមកបានមួយទៀតហ្នឹង ទៀតអូនរេវ ដើរទៅមុខទៀតនេះដើរអូនេះបានមួយទៀតហើយអូមួយនេះបកាច់ខ្វិលពេញរួនមុខរួនអូដោះទៀតគេឲ្យតែដោះឯងដាក់គេមិនទៅឲ្យដាក់បានព្រោះអត់ចេះដាក់ចេះតែដើរដោះបានហើយគេបន្តទៅមុខទៀតដើរទៀតនេះបានមួយទៀតហើយនេះបងប្អូនអាសត្វជិះបានចូលក្នុងរួននេះពិបាកយកវាណាគឺរំយកវាបានជួនកាលដាច់កន្ទុយដាច់អីហ្នឹងបងវាវាចូលទៅក្នុងរួនវិញវាអត់ចេញវាចេញជាប់នឹងក្រៅស្រួលដល់នេះតែដល់ពេលអាជើបក្នុងរួននេះពិបាកអូនយកបានទេបងប្អូន អាខ្លះយកបានអាខ្លះយកអត់បានដែរណាបងប្អូននោះបានហើយ OK នេះបើយើងអត់បានយកចនិចទៅតែយកចនិចទៅមានអីស្រួលទេបើនឹងរួនជីកចូលដល់នេះបានមួយទៀតហើយថាសម្បូរសម្បូរមែនទេបងប្អូនមិនមានពេលចង់បដាក់អីមកខ្ញុំជូនទៅដាក់ខ្ញុំដាក់មួយផ្លេតប្រហែល2ម៉ោងបានចូលមកក្ដុងចិត្តតិចប្រហែលជា20 30ហ្នឹងបងនេះនេះធំធំអត់មែនតូចទេធំធំប៉ិនប៉ិនមេជើងហ្នឹងបងនេះអូនេះប្រហែលជាបានអានេះបានមួយទៀត រួនតែវាចូលក្នុងដោះបានហើយនេះគេបងប្អូនខ្លះក្ដងបាត់ហើយផ្លេត នេះយើងដាក់រួចយើងដើរមើលវិញយើងអត់បាក់ទៅទៀតទៅអីទេនេះបានមួយទៀតហើយអូដល់ហើយធំដល់ហើយមួយនេះយោនេះរើអាសត្វជិះហ្នឹងអាធំធំឈ្មោលបាទទូចទូចមេនេះប្រហែលជាមេនេះរៀងទូចទៅធំមកនេះអូពួកធំធំកាចហ្នឹងបងប្អូនអូកាចអាហ្នឹងអាចខំយើងណាតែប្រយ័ត្នដែរយើងមុនយកចាប់វាហ្នឹងទៅយកអុយទៅគាត់ក្បាលវាសិននេះបានទៀតហើយអូដាក់បានដាក់បានហ្នឹងសប្បាយដាក់បងប្អូនចង់មកដាក់ឲ្យប្រាប់ខ្ញុំមកខ្ញុំនាំទៅដាក់តែមកជៀសបើអីផ្សេងខ្ញុំត្រូវដឹងកន្លែងនេះតែបើជៀសខ្ញុំដឹងវានៅតែលើតូតូនឹងក្រោវាលិចយើងនេះ យោកាយយូ នេះអូនបានមួយទៀតហើយនេះអានេះធំហ៎បងអានេះឈ្មោលអាឈ្មោលឈ្មោលនេះកាចចាតែកាចបងប្អូនធំមែនទែន គេមួយទៀត កាចហ៎អូអូមកបើកកាភ្លា ដាច់នេះហើយ អានេះបើកកាភ្លាដូចពោះណាអូនហាមគាត់ដេញខំយើងវាជាបចំណងវាជាបអន្ទាក់យើងហើយនេះទៀតខំមកឲ្យខំមកនេះ ខំហ្នឹងដាក់ចូលក្ដុងផ្លុកបានពីរកន្លែងហ្នឹង នេះនេះមួយទៀតមិញដាក់ក្ដុងហើយមើលមើលទៅហាមើលចាំខំយើងគេអត់ខំទាំងក្ដុងទៀតហ៎អត់មានខ្លាចក្ដុងទេខំក្ដុងទៀតវ៉ោះកាច់កិនកាច់ប្រកិនហើយកាច់កិនជែនវ៉ាប់ក្បាច់ក្បាលដោះសន្លក់ផលិតធំហើយធំបងប្អូនធំមែនតើអានេះជប់ប៉ិនមួយជើងហ្នឹងបងធំ នេះគេចិត្តពេញមកក្ដងបាទបងប្អូនមកផ្លេតទេខ្ញុំដើរទៅដើរមកដើរទៅដើរមក មួយយកនេះមួយ នេះអារុនបានមួយទៀតហ่ะនេះអាទៅពិបាកយកជាងគេគឺពួកអាចចូលច្រាស់នេះបងវាចូលទៅក្នុងរួនវិញតែចូលរួនវិញយើងពិបាកទាញវាជួនកាលទាញទាញដាច់កន្ទុយម៉ាត់នេះយើងពិបាកទាញវាមែនទេបើយើងទាញខ្លាំងដាច់ខ្សែតែយើងថ្នមដែរថ្នមបើយើងយកចនិចទៅដែរបងប្អូនតែយើងទៅនេះអត់បានដាក់ចនិចដាក់ឲ្យទៅទេទៅទៅទេយកទៅខ្សែយកទៅតាក់ដាក់ប៉ុណ្ណោះឯង បានជាត្រៀមឲ្យអូននោះដាច់កន្ទុយបាត់ឃើញទេបងប្អូនតែយើងអត់ប្រយ័ត្នដាច់ហើយតែវាអត់អីវានៅជាប់ខ្សែត្រឡក់យើងទៀតបើយើងដាច់ខ្សែទៅបាត់ហើយនោះរួនវាជ្រៅជ្រៅណាស់បងប្អូនអើយរួនវាចេញពីភ្លឺមួយទៅភ្លឺមួយ មួយជើងមួយជើងតិចណាអត់ណាបាក់ឈើអត់ធំអត់ នេះតាមភាពយកវាពិបាកយកណាត្រឹមបានវាមួយមួយនេះលុតអូខេបានហើយដើរទៅដើរមកទេអូនេះអូអានេះនឹងបាក់គ្រួបាក់ឈើបងប្អូននេះអូនេះមកនៅនេះជៀបនេះនេះអាធំអានេះអាធំហ៎បងប្អូនទាញនឹងបាក់ឈើបងប្អូនបាក់ឈើចូលទៅក្នុងរួន ឃើញដាច់តា បាក់យកមែនតើតែឲ្យតែឃើញចេះចេះហើយដឹងតែខឹមតិចហ្នឹងបងប្អូនហើយបើដីជ្រាយើងកិនខ្វែបានតែបើដីរឹងចេះតែខឹមតិចហ៎នោះដាច់ខ្សែបាត់នោះដាច់កន្ទុយទៀតចប់បាត់ទៅបាត់អានឹងរួចមួយឲ្យធំហ៎បាក់យកដីរឹងបើចូលអញ្ចឹងទៀតហ្នឹងគឺអត់ហើយតែខឹមអត់ អូមួយមួយទៅ នេះអាមួយទៀតបងប្អូនដាក់បានដាក់បានហើយអូនេះមួយទៀតហើយ ខ្ញុំឃើញអាចេះចេះខ្ញុំបាក់យកបើដីធូរអីយើងខ្វេះបានខ្ញុំខ្វេះយកខ្វេះតែបានមកកាយដីឡើងក្លុកនេះអូធំអានេះធំបងប្អូនធំអានេះ បាទ មើលពើវាស្រស់ស្អាតមែនតើបើសិនអ្នកមានទូចិញ្ចឹមយកចិញ្ចឹមផ្ទះបាន កាត់ទៅមក នេះមួយទៀតដែរបងប្អូននេះក៏ធំដែរធំធំតែធំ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 មែនតើខ្ញុំមើលឲ្យខួរខ្វះកខ្ញុំសប្បាយដែរបងប្អូនអត់ចង់មកផ្ទះទេដាក់បានដាក់បានចេះអូចង់ដាក់វាគេដាក់រួចដើរស្អាងមកវិញបាន4 5ដាក់រួចស្អាងវិញ4 5 នេះសតទៀត ខ្ញុំដាក់ប្រហែលជាដល់2ម៉ោងមកកដងប្រហែលជា30ជិះជាងនេះឃើញធំមេធីមគេបង្ហាញនេះបងប្អូនទៅទៅពីមកផ្ទះវិញនេះមកកដងប៉ុណ្ណេះចាំមើលខ្ញុំចាក់ដាក់ឡើងបងប្អូនមើល ប្រែមែនបង ចានៅនឹងខ្លាំងខ្លះគេវាពេញទៅដាក់ខ្លាំងខ្លះនោះ